ានការឆេះមួយសាសាចាស់ឆេះហើយសប្តាហ៍នេះគឺធ្វើសាថ្មីសាចាស់ហ្នឹងគឺត្រូវបានឆេះការពីប្រហែលឆ្នាំមុនហើយជា3ឆ្នាំមុន3 4ឆ្នាំមុនណាយូរដែរហើយខ្ញុំសាពីនេះតែមកយ៉ាងនេះដោយសារតែជំងឺកូរ៉ូណាដែលយើងហៅថា COVID-19 អាជីវកម្មមួយចំនួនក៏គាត់ត្រូវបានបិទទ្វារមុខរបរមួយចំនួនត្រូវបានបិទតូបណាដោយសារតែការពីគប់ស្កាត់ជាមួយនឹងជំងឺកូរ៉ូណាដែលយើងហៅថា COVID-19 ដែលជាវីរុសមួយដ៏កាចសាហាវហើយបន្ទីមានចៃយើងគឺមានការឆ្លងជំងឺ COVID ហ្នឹង2អ្នកដែរដែលនៅសម្រាប់ជាបាននៅបន្ទីពេទ្យសុខភាពប៉ុនមកគាត់បរិយសប្តាហ៍ហ្នឹងគឺធ្វើការព្យាបាលបានជាសះស្បើយហើយហើយក៏បានត្រឡប់ទៅដល់ផ្ទះវិញដែរដោយមានការផ្សាយពីរដ្ឋបាលខេត្ត2អ្នកដែលបានជាហើយហើយមកដល់ដល់នេះដូចជាប្រតិកម្មជាយើងមាន107ករណីដែលបានឆ្លងជំងឺកូវីដ -19 ហើយហៅថា COVID-19 ហើយនៅខាងមុខនេះគឺស្ពានកឡោស្ពានកឡោស្ពានចាស់នេះគេបានរុះរើហើយគឺធ្វើថ្មីរុះរើស្ពានចាស់ហ្នឹងគឺត្រូវបានវាយទៅចោលដោយមានការធ្វើថ្មីជាមួយនឹងការពង្រីកផ្លូវថ្មីផងដែរមកដល់នេះរាំងវិញស្ពានកឡោតាមឡើយស្ពានកឡោនេះគឺស្ងប់ស្ងាត់ពីមុនមកដល់កន្លែងហ្នឹងគឺដឹងតែខ្លាចខ្មោចហ្នឹងដោយសារកន្លែងនេះកាលមុនស្ងប់ស្ងាត់ហើយគឺសម្បូរគ្រោះថ្នាក់នេះស្ពានថ្មីដែលគេធ្វើថ្មីផ្លូវសាំងខាងតែឥឡូវនេះគឺមនុស្សរស់នៅជុំវិញគូអមានអីទាត់មកហូបអាហារតែបើមុនកាលនេះគឺមានផ្ទះតែស្ងាត់ឈឹងទៅដល់ហើយសម្បូរជាងគេតើសម្បូរគ្រោះថ្នាក់ចរាចរណ៍ឬក៏ស្ពានកន្លងហ្នឹងឯងអូមកដល់នេះអត់ភ្លៀងផងណាមកដល់នេះស្ងួតចេះតែបងមកដល់ភូមិកោកទន្លាប់កោកទន្លាប់អត់ភ្លៀងទេចេះភ្លៀងមកកណ្ដាលខាងហ្នឹងភ្លៀងដែរស្លាស់ល្អណាស់ភ្លៀងត្រឹមស្ពានកន្លោមិនដឹងស្រឡះទេម្ដងយើងទៅតាំងពីកើតអីគីជំងឺ COVID កូវីដមកសម្បីតែមនុស្សក៏មិនសូវទៅណាដែរស្ងប់ស្ងាត់តាមផ្លូវក៏មិនសូវមានឡានតា
ាមធម្មតាគឺឡានបន្តគ្នារហូតតែម្ដងតែកំពុងតែឃើញនៅខាងមុខនោះវាហៅថាភ្នំប្រសាទវាខ្លះគេហៅកន្លែងវត្តភ្នំធំតែមិនភ្នំធំទេភ្នំធំគឺជាភ្នំមួយដែលតោពេលនៅខាងស្ដាំដៃI'm gonna try to cut it off.